chim rệp xuống premet swakum sa chit thmey makan channel viasna kun khmae thngai ni phong dai channel jeung khnyom som nom premet ma tam dan sdap no rueng rao thmey thmey che banto tiet keu pek pon chmuoy nang visai kala pradal kun khmae dochnei dabei kum oy khat pel yu ko som tam dan nang sdap doy to teu hai mu nang tam dan sdap prosan ma mien chi ka peing chat kum phlech choch piek chieu rue ko piek subscribe ma neak muoy phong dambei totuol ban no poramien thmey thmey che banto tiet ចំពោះអត្ថបទនាពេលនេះខ្ញុំបាទសូមធ្វើការជម្រាបជូនប្រិមិត្តនៅសាច់រឿងពាក់ព័ន្ធជាមួយនឹងព័ត៌មានអាប់ដេតរបស់កីឡាករសុកធីបាទយោងតាមលោកម៉ៃសជាតិស្ពតបាទដែលផេករបស់គាត់ផ្ទាល់បាទគាត់បានលើកឡើងថាបាទដំណឹងពីសុកធីបាទម្ចាស់ក្លឹបបានបង្ហើបថាសុកធីជាប់ឃុំប្រមាណជា 30 ទៅ40សប្តាហ៍ថ្ងៃតែប៉ុណ្ណោះនឹងមានសេរីភាពវិញហើយពីចំណុចបើសុកធីចង់បន្តអាជីពរដាល់ទី1ម្ចាស់ក្លឹបនឹងពិចារណាឲ្យសុកធីចូលក្លឹបនិងបានប្រកួតវិញបើសុកធីចេញមកកែខ្លួននិងប្រឹងហាត់និងគោរពវិន័យក្នុងក្លឹបមិនបង្កបញ្ហាណាមួយទី2សុកធីត្រូវរៀបចំឯកសារចេញពីប្រទេសថៃមកប្រកបអាជីព អាជីពបាទនៅខ្មែរដោយហាត់នឹងប្រកួតនៅខ្មែរដើម្បីសាងកេរ្តិ៍ឈ្មោះបន្តបាទអញ្ចឹងប្រិមិត្តនេះគឺជារឿងរ៉ាវពាក់ព័ន្ធជាមួយនឹងសាច់រឿងរបស់កីឡាករសុកធីបងប្អូនប្រហែលជាបានដឹងហើយបាទរឿងរបស់សុកធីបាទពាក់ព័ន្ធជាមួយនឹងករណីបាទគ្រឿងញៀនបាទខាងប៉ូលីសថៃគេចាប់ទៅប្រមាណថ្ងៃនេះហើយឥឡូវនេះយើងដឹងដំណឹងខ្លះៗហើយការចាប់នេះគេឃុំខ្លួនអត់យូរទេបងប្អូនបាទត្រឹមតែ 30 ទៅ40សប្តាហ៍ថ្ងៃប៉ុណ្ណោះបាទនឹងមានសេរីភាពវិញហើយសម្រាប់កីឡាករសុកធីហើយបងប្អូនចង់ឲ្យកីឡាករសុកធីបាទដែលជាកីឡាករជើងខ្លាំងមករូបរបស់កម្ពុជាដែលកំពុងតែហ្វឹកហាត់ហើយប្រកួតនៅទឹកដីប្រទេសថៃចង់មកប្រកួតនៅទឹកដីកម្ពុជាវិញឬក៏យ៉ាងណាបងប្អូនសូមចូលរួមមតិយោបល់ម្នាក់មួយមើលពាក់ព័ន្ធជាមួយនឹងកីឡាករសុកធីព្រោះអីគាត់នៅស្រុកថៃហាក់បីដូចជារង្វើលនៃការប្រកួតមែនទែនបាទ មួយឆ្នាំអីបាន3 4 5ប្រកួតនឹងអស់ហើយខណៈដែលកីឡាករកម្ពុជាយើងក្នុងប្រភេទកីឡាគាត់ក្នុងលំដាប់ប្រហាក់ប្រហែលគាត់នេះគឺថាសឹងតែថារាល់ពេលដកឃ្លាអត់បានទេបាទកីឡាករខ្លះប្រកួតសឹងតែរាល់សប្តាហ៍បាទយ៉ាងហោចណាស់ក៏ 2 ដងដែរក្នុងមួយខែខណៈដែលកីឡាករសុកធីនេះបាទមួយឆ្នាំអីឃើញ 3 4 ប្រកួតបាទអញ្ចឹងគឺថាហើយ តម្លៃខ្លួនក៏បើតាមដឹងក៏មិនជាច្រើនអីណាស់ណាជាងកីឡាករកម្ពុជាយើងដែរបាទលំដាប់ប្រហែលគាត់នេះបើមកវាយកើបលុយនៅស្រុកខ្មែរក៏បានច្រើនដែរសម្រាប់កីឡាករសុកធីណាបាទហើយបងប្អូនគិតថាចង់ឲ្យសុកធីមកប្រកួតនៅខ្មែរវិញឬក៏អត់បងប្អូនសូមចូលរួមមតិយោបល់ម្នាក់មួយផងព្រោះសុកធីធម្មតាទេកីឡាករណាក៏គេថាមនុស្សណាក៏ដោយតែងតែមានកំហុសបាទសំខាន់ តើកំហុសនោះគួរនៅតែធ្វើដដែលដដែលហើយគាត់ចេះកែខ្លួនដែរឬអត់បាទសម្រាប់កីឡាករសុកធីលើកនេះគឺជារឿងធំមួយរបស់សុកធីបាទជារឿងប៉ះពាល់ដល់ហៅថាជីវភាពក៏ដូចជាកេរ្តិ៍ឈ្មោះរបស់សុកធីបាទអញ្ចឹងសង្ឃឹមថាសុកធីមកវិញ នឹងធ្វើការកែខ្លួនហើយខំប្រឹងប្រែងហ្វឹកហាត់ដើម្បីសាងកេរ្តិ៍ឈ្មោះឡើងវិញបាទកំហុសនរណាក៏មានដែរសំខាន់រឿងការចេះកែខ្លួនឬក៏អត់បាទអញ្ចឹងអត់និយាយអីវែងឆ្ងាយទេជុំវិញរឿងសុកធីបាទសូមបញ្ចប់តែប៉ុណ្ណេះហើយបងប្អូនសូមចូលរួមមតិយោបល់ម្នាក់មួយផងបាទជុំវិញកីឡាករសុកធីនេះបាទអញ្ចឹងវីដេអូនេះសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា